មីស៊ូបងប្អូននេះគឺជាតារាងតម្លៃមាសនៅថ្ងៃទី19ខែឧសភាឆ្នាំ2026ហើយព័ត៌មានមាសថ្ងៃនេះយើងនិយាយពី Goldman Sachs ជាធនាគារពាណិជ្ជមួយដ៏ធំនៅក្នុងសហរដ្ឋអាមេរិកនៅតែបង្ហាញគោលជំហរវិជ្ជមានទៅលើតម្លៃមាសដែលបច្ចុប្បន្នស្ថិតនៅក្នុងជួរ$5,400នៅក្នុង1អោនគេរំពឹងថានៅក្នុងចុងឆ្នាំ2026តម្លៃមាសនឹងមានការកើនឡើងជាប្រកបបន្ថែមពីនេះធនាគារ Goldman Sachs បានធ្វើការប៉ាន់ប្រមាណទាក់ទងជាមួយនឹងការទិញមាសតាមរយៈធនាគារកណ្ដាលជំវិញពិភពលោកនៅក្នុងកំឡុងឆ្នាំ2025នៅក្នុងរយៈពេល12ខែយើងឃើញថាធនាគារនៅក្នុងពិភពលោកដែលទិញតាមរយៈសម្ព័ន្ធឬក៏ទិញស្តុកទុកដើម្បីជាគោលនយោបាយរូបិយហិរញ្ញវត្ថុថ្មីស្របពេលដែលមានការបារម្ភពីការធ្លាក់ចុះនៃប្រាក់ដុល្លារហ្នឹងគេមើលឃើញថាមានខ្លាចទៅជាទ្រព្យបំរុងថ្មីរបស់បណ្ដាប្រទេសទាំងឡាយដែលព្រួយបារម្ភអំពីសេដ្ឋកិច្ចរបស់ខ្លួនការប៉ាន់ប្រមាណថ្មីតែទៅជាមួយនឹងការទិញមាសនៅក្នុងឆ្នាំ2025នៅក្នុងរយៈពេល12ខែគេរកឃើញថាជាមធ្យមនៅក្នុងមួយខែធនាគារកណ្ដាលជំវិញពិភពលោកទិញមាសប្រមាណជា50តោនហើយនៅក្នុងខែមករាតឯងនៅក្នុងដើមឆ្នាំ2025ការទិញចូលមាសនឹងមានរហូតដល់66តោនឯណោះតួលេខនេះធ្វើឲ្យ Goldman Sachs គាត់បានព្យាករណ៍បន្ថែមទៀតថានៅក្នុងឆ្នាំ2026តួលេខនៃការបន្ថែមមាសស្របទៅតាមគោលនយោបាយហិរញ្ញវត្ថុរបស់ធនាគារកណ្ដាលដែលនឹងបន្ថែមមាសរបស់ខ្លួនស្មើនឹង 40% នៃទុនបំរុងនោះកម្រិតល្បឿននៃការទិញមាសប្រចាំខែអាចនឹងក្នុងប្រមាណ60តោននៅក្នុងមួយខែពេញមួយឆ្នាំ2026នេះគឺជាអ្វីជាលទ្ធផលដែលមានការវាស់ស្ទង់តាមបណ្ដាធនាគារហើយជាចំណាប់អារម្មណ៍ថ្មីមួយទៅលើតម្លៃមាសនិងការវិវត្តនៃភូមិសាស្ត្រនយោបាយតែគេរំពឹងថាមាសនៅក្នុងថ្ងៃអនាគតបើទោះបីជានិន្នាការនៃហិរញ្ញវត្ថុនៅក្នុងពេលបច្ចុប្បន្ននេះស្ថិតនៅក្នុងនិន្នាការនៃការដំឡើងអត្រាការប្រាក់មាននៅក្នុងថ្ងៃអនាគតនឹងកើនឡើងលើសពីតម្លៃរបស់វានៅក្នុងពេលបច្ចុប្បន្នខ្លាំងសូមបញ្ជាក់បងប្អូនថាការប៉ាន់ប្រមាណរបស់ Goldman Sachs គឺពឹងផ្អែកទៅលើទិន្នន័យរបស់គយចក្រភពអង់គ្លេសទៅលើទីផ្សារជួញដូរមាសដែលមានការទិញចេញនិងការទិញចូលនិងការបញ្ជាក់អំពីការទិញចេញទិញចូលតាមបណ្ដាប្រទេសនីមួយៗមានតើតើជាមួយនឹងកំណត់ត្រានេះបើយើងមើលមែនតើខុសគ្នាតែមួយទេគឺប្រទេសចិននៅពេលដែលមានការទិញមាសពីបណ្ដាប្រទេសផ្សេងៗឬក៏ពីធនាគារពេលខ្លះទិន្នន័យមួយចំនួនមិនបានប្រកាសទេមិនដែលបើសិនជាយើងនិយាយពីទិន្នន័យក្រៅផ្លូវការគេរំពឹងថាការទិញមាសតាមរយៈធនាគារកណ្ដាលជំវិញពិភពលោកនោះគឺវាលើសពី60តោននៅក្នុងមួយខែបើផ្អែកទៅលើការវិភាគក្រៅផ្លូវការសម្រាប់យើងអ្នកដែលគាត់ទិញមាសនៅក្នុងតម្លៃថ្លៃខ្ពស់តម្ដងជាមិនបារម្ភទេព្រោះតម្លៃមាសមិនអាចបាក់ធ្លាក់ទៅក្រោយទេប្រសិនបើធនាគារកណ្ដាលជំវិញពិភពលោកនៅតែជ្រើសរើសមាសជាទ្រព្យបំរុងសម្រាប់កិច្ចអំពីការដាក់ទណ្ឌកម្មសេដ្ឋកិច្ចការបង្កសាច់ប្រាក់ការស្ថិតនៅក្នុងភាពតានតឹងនៅភូមិសាស្ត្រនយោបាយឬក៏ឈប់ពឹងផ្អែកទៅលើគោលនយោបាយហិរញ្ញវត្ថុរបស់សហរដ្ឋអាមេរិកអាចនឹងមានបញ្ហាធ្ងន់បច្ចុប្បន្នមាសធៀបជាមួយនឹងប្រាក់ដុល្លារហើយមិនទាន់មានរូបិយប័ណ្ណមួយណាមកធៀបជាមួយមាសណាទោះបីជាយន់យកប្រាក់ដុល្លារទៅទិញហើយប្រទេសចិនយកមាសដើម្បីទៅជួយលុយយន់ចំនួនប្រាក់ដុល្លារក្តីបើសិនមិនមានការដួលរលំនៃប្រព័ន្ធសេដ្ឋកិច្ចមានការដួលរលំនៃប្រាក់ដុល្លារពិតប្រាកដឬក៏មានការធ្លាក់ថយបន្ថែមទៅទៀតណាមាសគឺការឡើងខ្លាំងព្រោះមាសគឺជាទ្រព្យសម្បត្តិរបស់ពិភពលោកទីទ្រព្យសម្បត្តិអរូបីប្រទេសណាក៏ប្រើប្រាស់មាសក្នុងការជួញដូរដែលអត់មានអ្នកបកកាយអំពីមាសទេមាសអាចបោះពុំដូចជាប្រាក់ដុល្លារទេមាសអាចរុករកពិតមែនប៉ុន្តែត្រូវចំណាយថវិកាចំណាយកម្លាំងចំណាយពលកម្មនិងការវិនិយោគក្នុងរយៈពេលនៃការធ្វើប្រើរយៈពេលការស្រាវជ្រាវនិងការរុករក5ទៅ10ឆ្នាំហើយថវិកាច្រើនហើយកាលពីមុនគេសិក្សាអំពីការផលិតមាសសិប្បនិម្មិតដូចការផលិតពេជ្រដូចជាពេជ្រ lab ពេជ្រដែលគេចេញពី labo ពេជ្រចិញ្ចឹមឬក៏ពេជ្រពិសោធន៍តម្លៃនៃការផលិតមាសមានកម្រិតខ្ពស់ជាងតម្លៃនៃការផលិតតាមរយៈការរុករកឬការចម្រាញ់ច្រើនដងដូចនេះมันមានអ្វីដែលយើងបារម្ភនៅក្នុងពេលបច្ចុប្បន្ននេះគ្រាន់តែជាព័ត៌មានដែលនិយាយអំពីនិន្នាការឬក៏តម្លៃមាសតាមរយៈរបាយការណ៍របស់ Goldman Sachs ឬក៏ការព្យាករណ៍របស់ Goldman Sachs តែប៉ុណ្ណោះសម្រាប់តម្លៃពេលបច្ចុប្បន្នគឺអាចទិញបានក្នុងការសន្សំនៅក្នុងរយៈពេលវែងបើវាធ្លាក់វាអាចធ្លាក់នៅក្នុងល្បាក់4300ឬ4400ដូចខ្ញុំជំរាបជូនអញ្ចឹងតម្លៃនេះគឺជាតម្លៃមធ្យមដែលទិញបានហើយតម្លៃខ្ពស់ហើយយើងកំពុងតែរងចាំវានោះគឺព្យាយាមឲ្យមាសបំបែកក្នុងតម្លៃ4800ទៅ$4,900នៅក្នុងមួយអោនឬក៏$608នៅក្នុងជីមុននឹងមាសកើនឡើងទៅដល់តម្លៃខ្ពស់ដែលបងប្អូនធ្លាប់ជាប់ការគ្រាកន្លងមកប្រហែលថ្ងៃយើងលឺលោកដូណាល់ Trump គាត់និយាយថាគាត់ធ្វើដំណើរប្រហែលជា9000ម៉ាយហ្នឹងក៏មិនមែនដើម្បីឲ្យមានការកើតសង្គ្រាមដែរហើយគាត់និយាយអំពីហាមឃាត់តៃវ៉ាន់កុំឲ្យប្រកាសអំពីឯករាជ្យភាពរបស់ខ្លួនហ្នឹងក៏មានព័ត៌មានជាច្រើនគាត់និយាយថាសហរដ្ឋអាមេរិកបោះបង់ចោលតៃវ៉ាន់ណាតំណងជាមានការយល់ច្រឡំតិចបើសិនបើយើងស្ដាប់ព័ត៌មានថ្មីយើងអាចយល់ឃើញបែបហ្នឹងជារឿងត្រឹមត្រូវបញ្ហាតែបើសិនយើងជាអ្នកតាមដានភូមិសាស្ត្រនយោបាយឬក៏សេដ្ឋកិច្ចនយោបាយ
ยังไงเมื่อเคยอยู่เรื่องนั้นច្រើនជាងពីព្រោះអាការហាមឃាត់ថៃវ៉ាន់មិនឲ្យប្រកាសអំពីឯករាជ្យរបស់ខ្លួនហ្នឹងវាមានយូរហើយតើតើជាមួយនឹងប្រទេសចិនឬក៏តៃវ៉ាន់តែជាប្រទេសតែមួយតៃវ៉ាន់ជាផ្នែកនៅក្នុងប្រទេសចិនហ្នឹងក៏រដ្ឋាភិបាលរបស់សហរដ្ឋអាមេរិកប្រកាសទទួលដឹងតាំងពីឆ្នាំ1970មកថាមានតែរដ្ឋាភិបាលផ្លូវការមួយរបស់ទីក្រុងប៉េកាំងឬក៏សាធារណរដ្ឋប្រជានិមិត្តចិនគឺជារដ្ឋាភិបាលស្របច្បាប់តំណាងឲ្យចិននៅលើឆាកនយោបាយអន្តរជាតិប៉ុន្តែសហរដ្ឋអាមេរិកអត់ទទួលព្រមយើងអាចមើលឃើញថាការអត់ព្រមរបស់សហរដ្ឋអាមេរិកគឺតាមកម្លាំងនយោបាយរបស់យោធារបស់សហរដ្ឋអាមេរិកជាមួយនឹងតៃវ៉ាន់នោះឯងមានការពង្រឹងមានការសហការហើយតៃវ៉ាន់ក៏ជាដៃគូប្រជាធិបតេយ្យរបស់សហរដ្ឋអាមេរិកដែរនៅក្នុងតំបន់អាស៊ីនឹងផងដែរហើយបើយើងក៏លេចមើលទៅលើការឆ្លើយតបឬក៏ការលើកឡើងរបស់លោក Donald Trump យើងមានពីរទីមួយលោកណាត្រាំបាននិយាយនៅក្នុងជាកសែតជាចំហថាគាត់អត់បានយកចិត្តទុកដាក់ច្រើនឬក៏គាត់មិនបានឆ្លើយតបអ្វីទេចំពោះលោកស៊ីជីនពីងនៅពេលដែលលោកស៊ីជីនពីងគាត់ណែនាំលោក Trump នឹងកុំឲ្យមានការគ្រប់គ្រងតៃវ៉ាន់ច្រើនពេកគាត់ថាតើបើតៃវ៉ាន់ច្រើនពេកធ្វើឲ្យប្រទេសទាំងពីរនឹងអាចមានចំនួនហ្នឹងយើងចាំសម្ដីនឹងទុកហើយលោក Trump គាត់និយាយបន្ថែមទៀតថាគាត់ធ្វើដំណើររាប់ពាន់ម៉ាយហ្នឹងគឺទៅដើម្បីជជែករឿងផ្សេងមិនមែនទៅដើម្បីឲ្យមានសង្គ្រាមទេវាគាត់ជាការបញ្ជាក់អំពីជំហររបស់សហរដ្ឋអាមេរិកតាំងពីឆ្នាំ1970រហូតដល់ពេលបច្ចុប្បន្នជំហររបស់សហរដ្ឋអាមេរិកគឺនៅតែដដែលទេដៃគូសហការរបស់ខ្លួនគឺប្រទេសតៃវ៉ាន់ដៃគូសហការប្រជាធិបតេយ្យហើយដៃគូសហការនៅកម្លាំងយោធាជាមួយតៃវ៉ាន់ក៏នៅតែអនុវត្តពាណិជ្ជកម្មជាមួយនៅតៃវ៉ាន់ក៏អនុវត្តហើយការជុំជ្រែងតៃវ៉ាន់ជាមួយនឹងសហរដ្ឋអាមេរិកក៏នៅអនុវត្តជាពិសេសគឺជំហររបស់សហរដ្ឋអាមេរិកគ្រប់គ្រងចិនឲ្យធ្វើនយោបាយផ្សះផ្សាតិចជាមួយនឹងតៃវ៉ាន់ប្រសិនបើប្រទេសទាំងពីរអាចរលាយចូលគ្នាតាមរយៈការទូតមិនមែនតាមរយៈការបង្ខំទេមកក្នុងគណៈនេះបើយើងនិយាយណាយើងនិយាយតទៅវិញបើសិនបើតៃវ៉ាន់គាត់ប្រកាសឯករាជ្យភាពរបស់គាត់នៅក្នុងពេលបច្ចុប្បន្នមិនថានៅក្នុងពេលបច្ចុប្បន្នឬក៏អតីតកាលទេរឿងមួយដែលវាអាចកើតមានហើយវាត្រូវតែមានហ្នឹងគឺចិនត្រូវតែប្រើកម្លាំងយោធាដើម្បីទៅបង្ក្រាបតៃវ៉ាន់នោះឯងអញ្ចឹងតៃវ៉ាន់គឺជាតំបន់ចំនួនដែលមិនមានអ្នកណាទទួលស្គាល់ជាផ្លូវការឬក៏បដិសេធជាផ្លូវការថាមិនមែនជាផ្នែកមួយរបស់ប្រទេសចិនវាគឺជាតំបន់ចំនួនប៉ុន្តែក៏វាគឺជាតំបន់យុទ្ធសាស្ត្ររបស់សហរដ្ឋអាមេរិកដែលសហរដ្ឋអាមេរិកមិនអាចលែងដូចគ្នាដែរអញ្ចឹងចំណុចនេះបើសិនជាអ្នកទាំងអស់គ្នាយល់ឃើញថាតៃវ៉ាន់គាត់សហរដ្ឋអាមេរិកក៏បោះបង់ចោលតៃវ៉ាន់អត់ទេគឺជានយោបាយរបស់គេតាំងពីដើមតាំងពីឆ្នាំ1970ទទួលស្គាល់ទទួលដឹងថាជាផ្នែកមួយរបស់ប្រទេសចិនប៉ុន្តែមិនទទួលព្រមឲ្យមានការគ្រប់គ្រងដោយកម្រោលឬក៏ឲ្យមានការគ្រប់គ្រងដោយបង្ខំទេលើកលែងតែតៃវ៉ាន់ខ្លួនឯងហ្នឹងយល់ព្រមក្នុងការរួបរวมជាមួយនឹងប្រទេសចិនសម្រាប់លោក Donald Trump នៅក្នុងពេលបច្ចុប្បន្ននេះគាត់យកចិត្តទុកដាក់ទៅលើបញ្ហាឬក៏យុទ្ធសាស្ត្រសេដ្ឋកិច្ចជាងដែលគាត់នឹងដាក់គម្លាតទៅប្រទេសចិនតដែរទេទៅលើពន្ធទៅលើពាណិជ្ជកម្មទៅលើវិស័យបច្ចេកវិទ្យាជាពិសេសនោះគឺការកសាងប្រព័ន្ធផ្នែកយោធានៅតំបន់ជុំវិញប្រទេសចិនជាពិសេសគឺតៃវ៉ាន់នោះឯងគោលជំហររបស់លោក Donald Trump នៅក្នុងពេលបច្ចុប្បន្នគឺចង់ញែកចិនឲ្យឯកាតាំងពីលោកជាប់ឆ្នោតមកដែរគាត់ចង់ដាក់សម្ពាធទៅលើប្រទេសចិនប៉ុន្តែព្យាយាមជិះឲ្យផុតអំពីការប៉ះទង្គិចតាមសម្ពាធកាលណាបើឈ្នះទៅលើផ្នែកសេដ្ឋកិច្ចកាលណាបើញែកចិនឲ្យនៅឯកាបានសហរដ្ឋអាមេរិកឈ្នះព្រោះការគ្រប់គ្រងសម្ពាធការគ្រប់គ្រងភូមិសាស្ត្រនយោបាយនិងការគ្រប់គ្រងប្រព័ន្ធហិរញ្ញវត្ថុវានៅតែជាគោលការណ៍ធំសម្រាប់មហាអំណាចសហរដ្ឋអាមេរិកក្តោបក្តាប់ពិភពលោកបានដែរសម្រាប់សហរដ្ឋអាមេរិកពិបាកនឹងការបះបង់តៃវ៉ាន់ពីព្រោះតៃវ៉ាន់គឺជាភូមិសាស្ត្រដែលសហរដ្ឋអាមេរិកប្រើប្រាស់សម្រាប់ការពារខ្លួនឯងដូចអ៊ុយក្រែនអញ្ចឹងអ៊ុយក្រែនហើយនេះក៏នៅតំបន់រ៉ូគេការពារអ៊ុយក្រែនពីព្រោះវាគឺជាតំបន់យុទ្ធសាស្ត្រឬក៏ភូមិសាស្ត្រដែលសម្រាប់ការពារអឺរ៉ុបពីការឈ្នះពានដោយផ្ទាល់ពីរុស្ស៊ីអ៊ុយក្រែនមិនត្រូវបានទទួលស្គាល់ថាជាសមាជិករបស់ NATO ហើយតៃវ៉ាន់ក៏មិនត្រូវបានលើកទឹកចិត្តឲ្យប្រកាសឯករាជ្យតែការមិនលើកទឹកចិត្តហ្នឹងក៏ជាការពមៀនទៅដល់ប្រទេសចិនដែរក៏មិនឲ្យមានការឈ្នះពានទៅតៃវ៉ាន់ដូចគ្នាដែរដូចនេះយើងមើលឃើញវែងឆ្ងាយទៅលើបញ្ហាតៃវ៉ាន់ណាវាមិនមែនជារឿងដែលសហរដ្ឋអាមេរិកត្រូវបោះបង់ចោលហើយក៏មិនមែនជារឿងដែលប្រទេសចិនអាចគ្រាន់តែលាដៃទទួលបានតៃវ៉ាន់ទេអញ្ចឹងសម្រាប់អ្នកដែលគាត់ចង់ឲ្យមានការរួបរวมក៏ចង់ឲ្យមានការឈ្លានពានណាខ្ញុំគិតថាយើងរស់នៅក្នុងបរិបទនៃបញ្ហាវិបត្តិសង្គ្រាមក្នុងពេលបច្ចុប្បន្នហ្នឹងដំបូងនឹងស្គាល់ពាក្យថាផលលំបាកពីព្រោះនៅពេលដែលមានសង្គ្រាមប្រសិនបើមានសង្គ្រាមមានការលុកលុយទៅតៃវ៉ាន់ឬក៏មានគោលនយោបាយយោធាប្រតិបត្តិការយោធាពិសេសប្រើពាក្យរុស្ស៊ីអញ្ចឹងណាយើងអាចនឹងឃើញបរិបទថ្មីមួយកើតឡើងសម្រាប់ពិភពលោកគឺការដួលរលំនៃផ្សារស្តុកតម្លៃប្រេងនៃការកើនឡើងសេដ្ឋកិច្ចរបស់ពិភពលោកធ្លាក់ចុះការដឹកជញ្ជូនប្រព័ន្ធដឹកជញ្ជូនរបស់ពិភពលោកផ្លូវដឹកជញ្ជូនរបស់ពិភពលោកមានការកែប្រែ
សំបីតែការផលិតឬក៏ការផ្គត់ផ្គង់ប្រទេស chip AI នៅក្នុងវិស័យ AI នេះក៏មានការប្រែប្រួលដែរអញ្ចឹងបើនៅក្នុងពេលបច្ចុប្បន្ននេះណាសេដ្ឋកិច្ចដែលពឹងផ្អែកទៅលើ AI ហ្នឹងកំពុងតែមានទំហំធំខ្លាំងណាសំបីតែសហរដ្ឋអាមេរិកបើយើងគិតពី Nvidia មួយទីផ្សារឬក៏ទឹកលុយរបស់ក្រុមហ៊ុន Nvidia ហ្នឹងធំជាងសេដ្ឋកិច្ចរបស់ប្រទេសអាល្លឺម៉ង់ទៀតអញ្ចឹងការបើសិនជាហ៊ានមានការប៉ះទង្គិចណាធានាថារស់អត់ស្រួលទេទោះបីយើងមិននៅក្នុងតៃវ៉ាន់យើងមិនលឺគាត់កំពើក្ដុងក្ដាំងយើងមិននៅក្នុងប្រទេសចិនដែលមិនមានដែលរងសម្ពាធដោយតទៅជាមួយនឹងទណ្ឌកម្មសេដ្ឋកិច្ចឬក៏មានការវាយប្រហារផ្សេងពីសម្ព័ន្ធមិត្តរបស់សហរដ្ឋអាមេរិកនៅជុំវិញប្រទេសចិនឬក៏មានការវាយប្រហារពីសហរដ្ឋអាមេរិកផ្ទាល់ដើម្បីជួយតៃវ៉ាន់ក៏យើងក្រំគ្រាក្នុងការរស់ដែរចិនមានបញ្ហាយើងក៏មានបញ្ហាសហរដ្ឋអាមេរិកមានបញ្ហាយើងក៏មានបញ្ហាយើងពឹងចិនដើម្បីទទួលបានការវិនិយោគរបស់យើងគឺជោគជាំដោយជនជាតិចិនប្រសិនបើជនជាតិចិនដកខ្លួនយើងមានបញ្ហាធ្ងន់ហើយការលក់ចេញរបស់យើងគឺជោគជាំដោយតំបន់អឺរ៉ុបនិងសហរដ្ឋអាមេរិកបើសិនជាតំបន់អឺរ៉ុបនិងសហរដ្ឋអាមេរិកមានគោលនយោបាយក្នុងការបិទគប់ទំនិញចិនឬក៏បិទគប់ប្រទេសចិនបូកមួយយើងក៏មានបញ្ហាដូចគ្នាដែរគ្មានពាក្យមួយថាស្រួលទេចំពោះពាក្យថាសង្គ្រាមមុនទៅដល់ការពិភាក្សាអំពីតម្លៃមាសថ្ងៃនេះសម្រាប់តម្លៃមាសដែលអាចឡើងខ្ពស់ឬក៏ចុះទាបមុនទៅដល់ការជជែកដល់ពីតម្លៃមាសប្រចាំថ្ងៃយើងស្ដាប់វីដេអូពីរសិនហើយបន្តមកទៀតយើងនឹងនិយាយអំពីភាពច្របូកច្របល់នៃគោលនយោបាយហិរញ្ញវត្ថុ Jerome, too late. Powell, I call him too late because he's always too late with interest. Should cut interest rates. He should cut them right now. They should have a special meeting. What's a better time to cut interest rates than now? A third grade student would know that. វីដេអូទី1នេះគឺរំលឹកអំពីលោក Donald Trump ដែលគាត់និយាយតែដៀលលោក Jerome Powell ដែលនិយាយថាការកាត់បន្ថយអត្រាការប្រាក់នឹងយឺតហើយនៅក្នុងពេលបច្ចុប្បន្នលោក Jerome Powell ធ្វើឲ្យសេដ្ឋកិច្ចឬក៏ស្ថានភាពសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកមានបញ្ហាខ្លាំងនេះខ្ញុំប្រហែលជាទំនងជាបងប្អូនចាំបានព័ត៌មាននៅក្នុងស្រុកខ្មែរផ្សាយព្រមព្រៀងតាក់ទងជាមួយនឹងលោក Donald Trump ព្យាយាមបញ្ឈប់ការងារលោក Jerome Powell យើងដឹងហើយថាធនាគារកណ្ដាលគឺជាស្ថាប័នឯករាជ្យអត់មានតាក់ទងជាមួយនឹងប្រធានាធិបតីដែលអាចប្រជុំបានដូចដែលយើងប្រាប់ពីយល់កន្លងមកហើយក៏ធ្លាប់ជេរប្រមាថលោក Jerome Powell ដែររហូតដល់ពេលនេះគឺលោក Jerome គាត់បញ្ចប់ណាស់ហើយបច្ចុប្បន្នលោក Donald Trump នឹងបានតែងតាំងបរិះម្នាក់ដែលគាត់ទុកចិត្តហើយគាត់បានអះអាងមុនការឡើងកាន់តំណែងរបស់បរិះនឹងថានឹងមានការកាត់បន្ថយអត្រាការប្រាក់តាមរយៈលោក Kevin Ross ជាងការតែងតាំងលោក Kevin Ross នឹងគឺដើម្បីកាត់បន្ថយអត្រាការនេះគឺជារឿងដែលយើងត្រូវយកមកជជែកគ្នានៅក្នុងថ្ងៃនេះពីព្រោះបេក្ខភាពដែលលោក Jerome Powell គាត់ជ្រើសក្នុងចំណោមបេក្ខភាពដែលមានសក្តានុពលផ្សេងគឺជា Kevin Ross ដើម្បីរុញទៅឲ្យសភាអនុម័តបន្ថែមទៀតដើម្បីយកមកបម្រើគោលនយោបាយនៃការកាត់បន្ថយអត្រាការប្រាក់គោលនយោបាយលុយស្រួលឬក៏គោលនយោបាយក្នុងការប្រកួតប្រជែងនៃការនាំចេញនៃសេដ្ឋកិច្ចដែលលោក Donald Trump បានអាងសម្រាប់លោក Kevin Ross នឹងនៅក្នុងមុខសភាក្នុងការដេញដោលអំពីភាពស័ក្តិសមនិងភាពស្អាតស្អំរបស់លោកនឹងគាត់បាននិយាយថាគាត់នឹងមិនធ្វើតាមគោលនយោបាយរបស់ការបង្ខំរបស់អ្នកណាមួយទេគឺគាត់នឹងធ្វើការដោយមានឯករាជ្យទៅលើការសម្រេចចិត្តពីព្រោះវាគឺជាការងារដែលត្រូវការមានភាពឯករាជ្យហើយវាមានសារៈសំខាន់គឺក៏វាដើរតួនាទីខ្លាំងបំផុតនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចសម្ដីរបស់លោក Kevin Ross នេះដែលធ្វើឲ្យមានការប្រែប្រួលខ្លាំងតាំងពីមានឈ្មោះគាត់តែងតាំងហើយនឹងការឡើងថ្លែងសន្ទរកថានិងថ្លែងសក្ខីកម្មតែទៅជាមួយនឹងគោលនយោបាយឯករាជ្យនេះវាធ្វើឲ្យតម្លៃមាសធ្លាក់ចុះរហូតតើលោក Kevin Ross នឹងធ្វើឲ្យលោក Donald Trump គាត់ខកចិត្តឬក៏លោក Kevin Ross នឹងសម្រេចចិត្តក្នុងការកាត់បន្ថយអត្រាការប្រាក់វិលទៅគោលនយោបាយនៃការបោះពុម្ពលុយឬក៏បែបបាក់មុនទៅដល់រឿងរ៉ាវទាំងអស់នោះយើងស្ដាប់វីដេអូមួយទៀតសិន Let's get to the Fed. Is there any doubt in your mind that interest rates are going to be lowered? Not much. Why? How can you say that? I just think they're going to be lowered. I mean, they should. Is your new Fed pick on board with that? We're way high. Okay, we're way high in interest. We have now, with me, and with all the money, I've always been good at money. And with all the money coming into our country, we're a rich country again. We have debt, but we also have growth. And the growth will soon make the debt look very small. Because the greatest way, you have two ways. You can cut, and we do that anyway, and we did that. You know, we got rid of hundreds of thousands of federal workers. Yeah. And those workers went out and got themselves jobs in the free enterprise system. And you know what? That's called making America great again. We had 10 workers in the federal government for every single job. When the Democrats go in, they hire. I could right now give you the best
employment numbers in history. You know what I do? Go out and hire 2 million people, put them in the federal government. Does your new Fed I do pick, the opposite. Does your new Fed pick understand that you want him to lower interest rates? Oh, I think he does, but I think he wants to anyway. I mean, if he came in and said, I want to raise it, If he said that, he wouldn't have gotten the job. he would not have gotten a job, no. អញ្ចឹងយើងបានស្ដាប់វីដេអូ2នៅក្នុងថ្ងៃនេះក្នុងការរំលឹកអំពីគោលនយោបាយរបស់លោក Donald Trump សម្រាប់ខ្ញុំមាសនៅក្នុងសប្តាហ៍នេះវាគួរតែស្ថិតនៅក្នុង sideways ឬក៏ការកើនឡើងមកវិញដោយសារតែតម្លៃនៃការជួញដូររបស់វាទាបទៅហើយសម្រាប់ support ដែលយើងអាចមើលឃើញថាអាចនឹងកើតចំពោះតម្លៃមាសឬក៏អាចរុញតម្លៃមាសឲ្យថយក្រោយប្រសិនបើថ្ងៃនេះមាសប៉ះនៅក្នុងតម្លៃ $4,560 នៅក្នុងមួយអោនយើងនឹងឃើញមាសនឹងត្រឡប់ទៅតម្លៃ $4,520 និង $4,450 នៅក្នុងមួយអោនប៉ុន្តែប្រសិនបើមាសថ្ងៃនឹងអាចប៉ះនៅក្នុងតម្លៃ $4,600 នៅក្នុងមួយអោនវានឹងរត់ឡើងទៅលើគឺ $4,650 នៅក្នុងមួយអោននិង $4,700 នៅក្នុងមួយអោននិងបន្តទៅតម្លៃ $4,720 នៅក្នុងមួយអោនវាគឺជា support និង resistance របស់មាសនៅក្នុងថ្ងៃនេះឥឡូវនេះយើងងាកមកវីដេអូរបស់យើងបន្តិចតទៅជាមួយនឹងលោក Donald Trump ដែលគាត់រិះគន់លោក Jerome Powell ហើយនៅក្នុងវីដេអូចុងក្រោយហ្នឹងគាត់រិះគន់ទៅលើរដ្ឋាភិបាលរបស់លោក Joe Biden ដែរដែលគាត់បាននិយាយថានៅក្នុងចំណោមបុគ្គលិក10នាក់ដែលយើងស្ដាប់មុនហ្នឹងណារបស់រដ្ឋាភិបាលមុននោះគឺការងារមួយទេតែជួលបុគ្គលិក10នាក់គាត់ក៏អាចបង្កើតឱកាសការងារបានច្រើនដូចដែលគេធ្វើដែរប្រសិនបើគាត់ចង់ធ្វើហើយគេបាននិយាយសង្កត់ធ្ងន់ខ្លាំងទៅលើការកាត់បន្ថយអត្រាការប្រាក់យើងហ្នឹងឯងលោក Donald Trump ក៏ចាត់អ្នករុស្ស៊ីក្នុងបទសម្ភាសន៍មិញហ្នឹងក៏គាត់និយាយដូចគ្នាដែរនៅពេលដែលកាលណាបើសិនជាយើងមានចំណូលច្រើនបំណុលឃើញទាបហើយបំណុលឃើញទាបអញ្ចឹងវាមិនគឺជារឿងដែលល្អហើយការតែងតាំងលោក Kevin Wolf ហ្នឹងគឺមកដើម្បីកាត់បន្ថយអត្រាការប្រាក់តែប៉ុណ្ណោះក៏ជឿជាក់ថានៅពេលដែលអត្រាការប្រាក់មានតម្លៃទាបវានឹងជួយទៅដល់សេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកច្រើនសម្រាប់ការផ្ដល់ប្រាក់កម្ចីដូចជាកម្ចីទិញផ្ទះកម្ចីអាជីវកម្មហើយក៏ជួយទីផ្សារស្តុករបស់សហរដ្ឋអាមេរិកដែរមុនទៅជួបលោកស៊ីជីនពីងគាត់ក៏បាននិយាយរឿងហ្នឹងម្ដងទៀតដែរបើសិនតែយើងតាមដានឬក៏យើងព្យាយាមស្ដាប់អញ្ចឹងកាលណាបើសិនជាអត្រាការប្រាក់ទាបបំណុលដែលកំពុងតែមានសម្រាប់សហរដ្ឋអាមេរិកវានឹងថោកទៅហើយក៏បង្កើតបានឱកាសការងារជាច្រើនសម្រាប់ពលរដ្ឋសហរដ្ឋអាមេរិកហើយក៏អាចនឹងធ្វើឲ្យបំណុលរបស់រដ្ឋាភិបាលកាន់តែងាយស្រួលក្នុងការដោះស្រាយហើយសេដ្ឋកិច្ចនឹងមានការកើនឡើងពីព្រោះមនុស្សអាចខ្ចីលុយបន្ថែមទៅទៀតមនុស្សអាចបង្កើតឱកាសការងារបន្ថែមទៅទៀតហើយមនុស្សសម្បូរចាយទៅទៀតនៅក្នុងគោលនយោបាយនៃលុយស្រួលឬក៏គោលនយោបាយនៃការបោះពុម្ពលុយចូលទៅក្នុងសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកដែលនឹងធ្វើឲ្យសេដ្ឋកិច្ចមានកំណើនកើនឡើងរដ្ឋាភិបាលអាចទាញប្រភពចំណូលពីពន្ធបានយ៉ាងច្រើននោះវាលែងជាបញ្ហានៅលើបញ្ហាបំណុលចំពាក់39 trillion រដ្ឋាភិបាលរកបាន60 trillion គឺចំណេញនេះគឺការយល់ឃើញរបស់គាត់ឥឡូវយើងមកមើលតើឡើងជាមួយនឹងភាគរយនៃការកាត់បន្ថយអត្រាការប្រាក់នៅក្នុងថ្ងៃទី17ខែមិថុនាឆ្នាំ2026នេះយើងឃើញថាលទ្ធភាពនៃការកាត់បន្ថយអត្រាការប្រាក់អត់មានទេប៉ុន្តែមានលទ្ធភាពនៃការដំឡើងអត្រាការប្រាក់ការរក្សាអត្រាការប្រាក់ដដែលមានរហូតដល់ទៅ 98.9% ហើយបើយើងងាកមើលបន្តិចទៀតនៅក្នុងថ្ងៃទី29ខែកក្កដាការកាត់បន្ថយអត្រាការប្រាក់សហរដ្ឋអាមេរិកក៏មិនមានលទ្ធភាពដែរតួលេខនៃការរក្សាអត្រាការប្រាក់មានរហូតដល់ទៅ 92.6% ហើយតួលេខនៃការដំឡើងអត្រាការប្រាក់25 basic point មួយហ្នឹងមានរហូតដល់ទៅ 7.4%ឥឡូវយើងទាញទៅដល់ចំណុចមួយទៀតចំណុចងាប់រស់គឺនៅក្នុងខែធ្នូតែម្ដងនៅក្នុងខែធ្នូតើតើជាមួយនឹងការកាត់បន្ថយអត្រាការប្រាក់អត់មានទេមានតែការតម្លាអត្រាការប្រាក់25 basic point រួមជាមួយនឹងការតម្លាអត្រាការប្រាក់50 basic point សំណួរសួរថាតើលោក Kevin Wolf គាត់អាចនឹងកាត់បន្ថយអត្រាការប្រាក់តាមរយៈអ្វីដែលលោកធ្លាប់សន្យាជាមួយនឹងលោក Donald Trump បានដែរទេពីព្រោះមុនការឡើងការតម្លៃហ្នឹងលោក Kevin Wolf ឬក៏លោក Donald Trump ក៏បញ្ជាក់ឲ្យគាត់ជ្រើសរើសអ្នកដែលកាត់បន្ថយអត្រាការប្រាក់ហើយអ្នកហ្នឹងធ្លាប់បានសន្យាជាមួយគាត់អានេះគាត់និយាយនៅខាងក្រៅនៅក្នុងប្រព័ន្ធ social media នេះគឺជារឿងចម្រូងចម្រាសដែលយើងត្រូវយកមកពិភាក្សាគ្នាខ្ញុំជឿជាក់ថាបើការកាត់បន្ថយអត្រាការប្រាក់នៅក្នុងខែមិថុនាមិនអាចកាត់បន្ថយបានទេលោក Donald Trump នឹងធម្មតាទេតែនៅក្នុងខែកក្កដាឬក៏បន្តដល់ខែធ្នូប្រសិនបើការកាត់បន្ថយអត្រាការប្រាក់នៅតែមិនអាចចេញមកវិញបានទេឬក៏មិនអាចមានសមត្ថភាពក្នុងការកាត់បន្ថយអត្រាការប្រាក់ទេយើងនឹងឃើញរឿងរ៉ាវផ្សេងដែលលោក Donald Trump គាត់ត្រូវតែទន្ទានលោក Kevin Wolf តែម្ដងដោយសារតែសហរដ្ឋអាមេរិកនឹងប្រឈមមុខបញ្ហាពីរទីមួយគឺបញ្ហាអត់ការងារធ្វើដែលគាត់ពិភាក្សាគ្នាមុននឹងបន្តិចមិញហ្នឹងពីព្រោះបច្ចុប្បន្ននេះទិន្នន័យនៃការអត់ការងារធ្វើហ្នឹងគឺមានរហូតដល់ទៅ 4.4% វាគឺជាទិន្នន័យក្នុងពេលបច្ចុប្បន្នហើយអាចនឹងកើនឡើងច្រើនទៅទៀតប្រសិនបើមានការរក្សាអត្រាការប្រាក់នៅក្នុងរយៈពេលយូរដែលនឹងធ្វើឲ្យទីផ្សារសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកគឺអាជីវកម្មតូចៗហ្នឹងមានការដួលរលំថែមឥឡូវបើយើងងាកមើលមួយទៀត
គឺបញ្ហាបំណុលដែលសហរដ្ឋអាមេរិកត្រូវសងកាន់តែច្រើនការលក់មិនបំណុលដើម្បីប្រមូលយកលុយមកក្នុងប្រព័ន្ធសេដ្ឋកិច្ចសហរដ្ឋអាមេរិកឥឡូវនេះបានផ្ដល់នូវទិន្នផលឬក៏អត្រាការប្រាក់ហួសថ្លៃហើយដែលខ្ញុំនិយាយថាត្រឹមតែ 4.5 គឺពិបាកឥឡូវ10ឆ្នាំគឺ 4.59% ហើយនៅក្នុងរយៈពេល30ឆ្នាំគឺ 5.13% កើនឡើងជាលំដាប់សហរដ្ឋអាមេរិកត្រូវតែបង់សងនៅបញ្ហានៅសេដ្ឋកិច្ចជាលំដាប់នៅបង់សងចំពោះអត្រាការប្រាក់ជាលំដាប់លោកដំណាងតាមក៏និយាយថាបើកាត់បន្ថយអត្រាការប្រាក់នាំចេញបានច្រើនរាប់មានចំណូលច្រើនពន្ធកើនឡើងអញ្ចឹងលុយច្រើនហើយបំណុលអត់បញ្ហាតែក្នុងពេលបច្ចុប្បន្ននេះសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកជាប់អង្គប់ស្អីគេទៅជាគាត់ជាប់អង្គប់តែទៅជាមួយនឹងការបង់សងនៃអត្រាការប្រាក់ឬក៏បំណុលរបស់ខ្លួនដែលខ្លួនខំប្រឹងផ្ដល់ទិន្នផលខ្ពស់ទៅលើបានបំណុលរបស់ខ្លួនដើម្បីតាក់ទាញនៅអ្នកយកលុយមកចូលទៅក្នុងប្រព័ន្ធសេដ្ឋកិច្ចតាមរយៈការផ្ញើប្រាក់ការតាមរយៈការទិញបានបំណុលទទួលបានទិន្នផលហ្នឹងនឹងធ្វើឲ្យមានការបង់សងនៅការប្រាក់យ៉ាងច្រើនគំហុកខុសពីការចង់បានរបស់លោក Trump ឲ្យការប្រាក់ទាបទៅដើម្បីបន្ថយនៅវិបត្តិបំណុលរបស់សហរដ្ឋអាមេរិកហើយក្រៅពីអាកាសប្រាក់យ៉ាងច្រើនគំហុកហ្នឹងអាការអត្រាអត់ការងារធ្វើហ្នឹងក៏វាកើតឡើងគំហុកផងដែរនៅក្នុងសេដ្ឋកិច្ចឬក៏នៅក្នុងការបរាជ័យរបស់លោក Trump ប្រសិនបើលោក Kevin Ross មិនធ្វើតាមគោលនយោបាយរបស់លោក Donald Trumpហើយមួយនេះទៀតគឺជារូបភាពនៃការបរាជ័យដែលបានបន្សល់ទុកដោយលោក Kevin Ross គឺការបរាជ័យរបស់លោក Jerome Powell ដែលកំណត់ថានឹងធ្វើឲ្យមានការធ្លាក់ចុះនៃអតិផរណានៅក្នុងរង្វង់ 2% តែបច្ចុប្បន្ននេះអតិផរណាគឺកើនឡើង 3.8% នៅក្នុងអាណត្តិរបស់លោក Jerome Powell មិនមានពេលវេលាណាមួយដែលគោលនយោបាយរបស់លោក Jerome Powell ឈ្នះទៅលើអតិផរណាឬក៏មានភាពជោគជ័យទៅលើអ្វីដែលធនាគារកណ្ដាលបានកំណត់ទេជារួមសូម្បីតែទីផ្សារការងារក៏ស្ថិតនៅក្នុងរង្វង់ 4.4% ផងដែរដូចនេះអ្វីដែលយើងដឹងគឺធនាគារកណ្ដាលនៅក្នុងពេលបច្ចុប្បន្នគឺជាប់អង្គប់ស្រាប់ទៅហើយការបន្តក្នុងគោលនយោបាយដកសាច់ប្រាក់នៅក្នុងតារាងតុល្យការរបស់សហរដ្ឋអាមេរិកឬក៏គោលនយោបាយផ្ទុយអំពីការបោះពុម្ពលុយនោះនឹងមិនអាចប្រើប្រាស់បានទេយើងនឹងឃើញអតិផរណាកើតឡើងដោយសារតែវិបត្តិថាមពលដែលទើបកើតឡើងតាមរយៈសហរដ្ឋអាមេរិកវាយរងហ្នឹងហើយយើងនឹងឃើញវិបត្តិធ្ងន់ធ្ងរមួយទៀតគឺតាក់ទិនជាមួយនឹងការកើនឡើងនៃអតិផរណារួមបូកជាមួយនឹងទីផ្សារអត់ការងារធ្វើយ៉ាងគំហុកនៅក្នុងទីផ្សារសហរដ្ឋអាមេរិកដែលលោក Donald Trump គាត់បានលើកឡើងសង្កត់នៅក្នុងវីដេអូអញ្ចឹងបើសិនបើទីផ្សារនឹងកើតឡើងយើងចង់យើងនឹងឃើញការកាត់បន្ថយអត្រាការប្រាក់ការកាត់បន្ថយអត្រាការប្រាក់ដែលកើតឡើងតាមរយៈធនាគារកណ្ដាលនៅក្នុងឆ្នាំ2026មិនថាក្នុងចុងឆ្នាំ2026ឬក៏ដើមឆ្នាំ2027គឺជាការកាត់បន្ថយអត្រាការប្រាក់បែបស្កង់បែបរហ័សឬក៏បែបមិនស្របទៅតាមទិន្នន័យដើម្បីជួយសង្គ្រោះសេដ្ឋកិច្ចតាមរយៈការបោះពុម្ពលុយដែលអាចកើតមានហើយមិនអាចកិច្ចប្រតិបត្តិនេះគឺជាអ្វីដែលខ្ញុំជំរាបជូនបងប្អូនតាមរយៈការមើលឃើញផ្ទាល់ខ្លួនកុំភ្លេចស្វែងរកព័ត៌មានបន្ថែមដើម្បីបូកបន្ថែមនៅអ្វីដែលបងប្អូនបានទទួលពីខ្ញុំសូមអរគុណសូមជម្រាប